to me online, and some of you are concerned or despairing over the idea that there might not be a future for web designers going forward. Okay, good morning បងប្អូនទាំងអស់គ្នាថ្ងៃសៅរ៍ព្រឹកឥឡូវនេះទៅទិញកាហ្វេឲ្យចិនធូហើយទៅផ្សាររត់ទិញស្អីតិចតួចថ្ងៃហ្នឹងគេមក clean កម្រាលមក clean កម្រាលឲ្យវាស្អាតអូខេឥឡូវខ្ញុំដឹងថាផ្លែផ្អែមហ្នឹងឈ្មោះអីហើយគេហៅ yellow plum ពណ៌លឿងបងប្អូនចង់ដើម plum តែញ៉ាំពណ៌លឿងវាមាន4ណាមានពណ៌ស្វាយពណ៌ខៀវពណ៌លឿងហើយពណ៌ក្រហមតែញ៉ាំលឿងអាហ្នឹងផ្អែមជាងគេខ្ញុំតែញ៉ាំស្វាយពណ៌ស្វាយតោះវាទុំបានវាផ្អែមប៉ុន្តែវាអត់ផ្អែមដូចពណ៌លឿងផ្អែមដូចទឹកខ្មុំនេះគ្រាន់បើអត់មានឡានចាំមើលប៉ះនេះទៅម៉ោង7អញ្ចឹងមើលអត់សូវមានឡានមែនព្រោះនេះជួនកាលវាអត់ស្ដាប់អត់យល់ទេខ្ញុំថា 75% sorry or 3/4 មានន័យថា វាមិនដល់ពេញបើដាក់ពេញពេកខ្លះណាអត់ចេះ math អត់ចេះលេខចឹងហើយគេថា 3/4 លើដាក់ឡើងពេញគេនេះវត្តខ្មែរបើកាត់វត្តខ្មែរទៅផ្សារផ្សារមួយនេះមកផ្សារទិញស្អីគេសម្រាប់មានកង់អីចាំខ្ញុំបង្ហាញអ្នកនឹងគេហៅស្អីផងម៉ោង8បើគេបើកនេះមករត់ទិញអានេះដល់រឿងនេះក៏ជាមិនមួយតា40សោះឃើញនៅផ្សារស្រុកខ្មែរផ្សារអីគេអូរស័យឃើញគេប្រើហ្នឹងប៉ុណ្ណាធ្ងន់ណានេះស្រាលស្រួលប្រើហើយឃើញកង់ចេះខ្ញុំនឹកឃើញកាលនៅក្មេងត្រូវការកង់ធ្វើតេស្តគោធ្វើអីមិនតែឥឡូវឈប់ត្រូវការ$15ថោកហើយធ្វើកង់ឲ្យគោអូស្បាយកាលនៅក្មេងអានេះធំជាងតែចាំមកអានេះស្រួលជាងទូ$10នេះចាប់គេដូរឡានថោកដែរខ្ញុំស្មានថ្លៃខ្លះណា$60ក៏មានអូខេអស់$33ទិញអានេះស្រាប់ដាក់គ្រាប់កាភ្លើងអានេះ1.5នេះអូខេបើកលុយម្សិលមិញអត់មានអីទិញចិត្តរមាស់ដៃអញ្ចឹងហ៎ផ្សារនេះសបោអ្វីលក់ច្រើនណាសបោគ្រឿងគេយើងប្រើធ្វើសម្រាប់ធ្វើផ្ទះធ្វើអីហ្នឹងថោកឥឡូវមកចូល Starbucks ទៀតហើយចូលលីឲ្យទិញនំអីគេនេះសូឡានគេខាងមុខហ្នឹងអីវ៉ាន់ពេញឡានដូចខ្ញុំប្រាប់អញ្ចឹងឥឡូវថ្ងៃច័ន្ទយើងសម្រាប់សូអញ្ចឹងទៅគេទៅដើរលេងទៅ camping ទៅអីអញ្ចឹងអាហ្នឹងអីវ៉ាន់ពេញសិតមហូបសិតអីហើយថ្ងៃហ្នឹងគេមក clean ក្រាលផ្ទះហើយខ្ញុំទិញអានេះដើម្បីដាក់ sofa លើហ្នឹងហើយទាញ sofa ហ្នឹងចេញអញ្ចឹងមិនទិញអាហ្នឹងយកមកបើអញ្ចឹងទេត្រូវការម្នាក់ទៀតជួយលើកហើយអននេះខ្ញុំអត់ចេញទេសិន
ចាំទូគ្រាន់តែ text មកខ្ញុំឲ្យគេទៅគេដកលុយពីហ្នឹងទៅសុំដល់នេះសម្រាប់ខ្ញុំម្ដងទិញអាទូចហើយដាក់តិចខ្ញុំយក 2x4 បើចាំទូឥឡូវគេឡើងដល់ 4x4 មានន័យថាខ្លាំងកាហ្វេនឹងខ្លាំងខ្ញុំប្រើតែ 2x4 មិត្តភក្តិខ្ញុំ Mexican ដែលធ្វើការមួយខ្ញុំនៅគេអត់ដែលដឹងកាហ្វេហ្នឹងដល់ពេលខ្ញុំប្រាប់ទៅឥឡូវគេ order ទៅគេចូលចិត្តគេ order រាល់ថ្ងៃ 3x4 ហ្នឹងវាខ្លាំង 3x4 វាខ្លាំងកាហ្វេវាខ្លាំងអូខេមកដល់ផ្ទះវិញហើយហើយដូចខ្ញុំប្រាប់កាលមុនអញ្ចឹងបងធំខ្ញុំនៅខាងនេះប៉ុន្តែមិនដែលជួបគ្នាផងមើលមិនដែលយូរជួបគ្នាម្ដងហើយផ្ទះនៅជិតគ្នាហ្នឹង because នៅនេះវាម្នាក់រវល់ហើយទៅម៉ោងយើងធ្វើការខុសគ្នាទៅយើងអត់សូវបានជួបគ្នាថាចង់ទៅលេងគាត់ទៅមើល backyard គាត់ដែរតាបើណាវាពេលវេលាវាខុសគ្នាយូរបើមាន party អីបានជួបគ្នានៅនេះអញ្ចឹងហើយYes, baby. The new channel is only you and him. You having a new sofa. Yes. I'm on this. យ៉ាដួលចូលយើងនេះមកដាក់ sofa លើហ្នឹងហើយជ្រុញចូលដើម្បីថ្ងៃហ្នឹងគេមកខាត់ក្រាលទៅថ្មីវិញធ្វើក្រាលខាងនោះខាងនេះទាំងអស់ហ្នឹងSo, baby, pick those up. Come on. What's that sound earlier? Daddy, I need your talk. That sound like... Okay, more clean. Bye, mommy. Come on. Where's this come from? Mom? Because I like these. Okay.
Hi, baby. Hi. Okay, thank you. Yeah, hello. Okay, ma, nhâm, nhâm. Just the color. Why she's not talking? This one is the different one because she did the one unicorn, two unicorns. I didn't watch. You know why how I got through? Because I got the same thing as you at time. A sticker they could have a prize. What? From the office. Oh, okay. I just need one last one. Oh, wow. And then I just this Okay, is how okay. I do it. If I did something good on Friday, like whatever Friday, and then I get to get a prize in the office. Oh, okay. Got it. Yeah. I talked about this picture. We couldn't find it. Oh, the last page. Now your hair is smooth. Oh, okay. To me, Dodo, how am I going to help you, man? How those are Martha's Legos. Ôi, đã bán màu xa. Okay, you got it? Okay, are we ready? Yeah. Okay, sắp $27. Watch this. 3, 2, 1. Boom! You have a big belly now. Jojo, watch this. I see you got blue science right. Can we open one? This is talk. Target. Not this ផ្ទះនៅខាងមុខប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនបន្តិច We're looking at. My dad want to see some new house. នេះរបៀបគេបើគេជួសជុលផ្ទះអីគេធំសម្រាប់គេធំប៉ុណ្ណឹងឯងហើយយើងដាក់សម្រាប់នឹងពេញទៅបានឡានគេមកដឹកយកទៅទាំងអស់សូអញ្ចឹងយើងមកចាំពរាយអីពេញហ្នឹងណាយេសូប៉ុណ្ណឹងស្រួលយ៉ាងណាធំសម្រាប់ប៉ុណ្ណាអូខេមកដល់ផ្ទះវិញហើយក្តៅពេកចតឡាននៅក្នុងម្ដង Thanks, Daddy. You're We're welcome. playing with the toys. Okay, so បន្តិចទៀតហ្នឹងគេមក clean carpet មករៀបចំអីវ៉ាន់ Vô này có vô $100.
នេះម៉ាស៊ីនចូលក្តៅទឹកក្តៅមែនទេហ្នឹងឡើងលាកដៃទៅ So នេះគាត់ធ្វើល្អ Yeah ហើយម៉ាស៊ីនគាត់ហ្នឹងមួយ 50,000 ក៏មានឡាន2មួយទៀតឲ្យគេជួលឲ្យគេធ្វើ Yeah ឆាប់ស្ងួតពីព្រោះទឹកវាក្តៅ ពីដែលគេ amaze គេថាមិន clean ស្អាតណាស់ This maybe another hour. Maybe 2 hours? Yep. Hey, I can try. Wow, that's great. This one has to start. That's honey. You can play. Wow, I got. Let me check. Let me check in my hair. Don't smooth. Hi, baby. Oh, okay. Okay, hôm cuối nó khẳng còi lên đợi toàn xong mình cho cái đầu mình cho là chuyện nó cái đầu anh này thằng nó như tao đào lên nữa nè